តចាំអ្នកលួឥឡូវអត់ធុំអត់ធុំអត់ធុំឥឡូវចេញពីអត់ធុំហើយឥឡូវបន្តដាក់ទៅមុខទៀតThank you.
នេះរមហើយដែរមួយគីអមហើយតាបាយខ្ញុំគីយូយូបានដេកជួយស្រាលហើយជីជីមិនបានបានល្អដួលហ្មងបាទសុបាយទេបងអឺ